បាទសួស្តីបងអូនហ្នឹងយើងតមានបងយើងទៀតបាទការទាំង12របស់ពិសោធន៍គ្នាបាទហ្នឹងហើយអញ្ចឹងយើងចូលដល់ការទី6ក្នុងចំណោមការទាំង12បាទអញ្ចឹងការទី6នេះគឺយើងនិយាយអំពី past continuous tense អតីតកាលកំពុងបន្តអញ្ចឹងយើងមាន3ចំណុចគ្នា positive structure ក្នុងសອບមាន subject លោកនោះ was were លោក v1 v1 គឺវាសັບដើមបាទបងណាយទាំង g ទងទី negative structure ទងបដិសេធមានសັບជីកបងនឹង was were លោក not លោក v1 លោក ing ទងទី3 interrogative structure ទងសំនួរ wh បណ្ណគ្រីសនុខ្លះយើងអត់មាន10 wh ទេបាទបងប្អូនតាមប្រព័ន្ធមួយមួយប៉ណ្ណដាក់ទៅបាទបូក was បូក were បូក subject បូក v1 បូក ing ខាងក្រោមគឺជានិរន្តរន័យបាទ past continuous tense can be used to describe បាទអតីតកាលកំពុងបន្តត្រូវបានគេប្រើប្រាស់ដើម្បីពិពណ៌នា1 an action ongoing in the past សកម្មភាពដែលដំណើរការក្នុងអតីតកាល2 two actions happening at the same time in the past សកម្មភាពពីរដែលកំពុងកើតឡើងនាពេលដូចគ្នាឬក៏ពេលដំណើរគ្នានៅក្នុងអតីតកាលបាទអញ្ចឹងនិយមន័យរបស់ past continuous tense មានចំនួន2ចំណុចបងប្អូនបាទអញ្ចឹងខាងក្រោមខ្ញុំលើកយកឧទាហរណ៍ចំនួន3មានទំនុកស្របទំនុកបែសនិងទំនុកសម្ដី I was walking in the park in the evening She was not reading last night What were they doing last night បាទអញ្ចឹងវីដេអូអំពីអតីតកាលកំពុងបន្តខ្ញុំសូមបញ្ចប់បាទអញ្ចឹងវីដេអូដែលរៀងទី7យើងនិយាយអំពី past perfect continuous tense